រឿងព្រេងអាខិលអាខូចប្រជុំរឿងព្រេងខ្មែរភាគទី10ទំព័រទី129ដល់ទំព័រទី130មានរឿងដំណាលថាមានបុរស២នាក់អាម្នាក់ខលអាម្នាក់ខូចតែអាទាំង២នាក់នេះមានប្រាជ្ញាស្មើគ្នាអាខលតាំងធ្វើកំបិតមួយតូចខ្លីហើយដាក់ដងធំធ្វើស្រោមនោះវែងប្រវែងស្រោមដាវហើយស្ពាយដាវទៅអាខូចនោះតាំងយកដីខ្សាច់នោះញាត់ពេញពីងហើយយកប្រហុកទៅពីស្ដើងពីខាងលើហើយលីដើរទៅអ្នកទាំងពីរលីទៅស្ពាយមកប្រទះគ្នាកណ្ដាលផ្លូវទើបអាខិលក្រឡេកឃើញអាខូចតាំងសួរទៅថាអឺហើយចុះអ្នកលីអ្វីនឹងអាខូចក៏ឆ្លើយថាខ្ញុំលីពីងប្រហុកអាខូចក៏សួរទៅអាខិលវិញថាអើហើយចុះអ្នកស្ពាយអ្វីអាខិលក៏ឆ្លើយថាខ្ញុំស្ពាយដាវអាខិលសួរទៅអាខូចថាអ្នកចង់ដូរដាវនឹងប្រហុកនេះទេអាខូចថាដូរក៏ដូរដែរអ្នកទាំងពីរក៏ព្រមសុខចិត្តដូរទៅវិញទៅមកហើយមានសេចក្តីអំណរស្មើគ្នាអាខិលនឹកឃើញថាដាវអញតូចមួយដូរបានប្រហុកមួយពីងឯអាខូចនឹកថាប្រហុកអញសុទ្ធតែដីខ្សាច់មានតែប្រហុកស្ដើងបន្តិចឥឡូវដូរបានដាវមួយនេះវែងយ៉ាងចំណាប់ប៉ុន្តែអាម្ចាស់ដាវចង់កកាយប្រហុកតែខ្លាចក្រែងគេហូតដាវខ្លួនមើលឃើញហើយអាម្ចាស់ប្រហុកចង់ហូតដាវមើលតែខ្លាចក្រែងគេកកាយប្រហុកខ្លួនមើលវិញអាទាំងពីរនាក់គិតដូច្នោះហើយក៏ដើរឆ្ងាយពីគ្នាចេញទៅលុះទៅឆ្ងាយអាម្ចាស់ដាវក៏កាយប្រហុកនោះមើលហើយអស់សំណើចថាយីអានេះប្រាជ្ញាដូចអញដែរទើបម្ចាស់ប្រហុកហូតដាវមើលឃើញតែកូនកំបុតតូចមួយហើយក៏សើចថាយីអានេះប្រាជ្ញាដូចជាអញដែរវ៉ៃអ្នកទាំងពីរប្រាជ្ញាស្មើគ្នារួចក៏នាំគ្នាដើរទៅផ្ទះរៀងរៀងខ្លួនបាទរឿងព្រេងអាខិលអាខូចចប់ត្រឹមតែប៉ុណ្ណេះ